ទីបំផុតក្រសួងអប់រំប្រកាសថ្ងៃប្រឡងឌីប្លូមនិងប្រឡងបាក់ឌុបហើយក្រសួងអប់រំយុវជននិងកីឡាបានកំណត់កាលបរិច្ឆេទប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021និងប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបនៅថ្ងៃទី6ខែធ្នូឆ្នាំ2021ខាងមុខនេះយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី17ខែមិថុនាឆ្នាំ2021ចំពោះការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិ Diploma គឺនឹងប្រព្រឹត្តទៅនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ហើយការប្រកាសលទ្ធផលនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ចំពោះការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហៅថាបាក់ឌុបនៅថ្ងៃទី6ខែធ្នូឆ្នាំ2021ហើយប្រកាសលទ្ធផលនៅថ្ងៃទី29ខែធ្នូឆ្នាំ2021នៅថ្ងៃទី28និង29ខែធ្នូឆ្នាំ2021លោករស់សុវិចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានលើកទឹកចិត្តសិស្សានុសិស្សនិងបេក្ខជនប្រឡងទាំងអស់ត្រូវបន្តខិតខំប្រឹងប្រែងរៀនសូត្រតាមអនឡាញថែរក្សាសុខភាពនិងគាំទ្រគ្នាទៅវិញទៅមកខណៈពេលដែលកម្ពុជានិងពិភពលោកបានកំពុងប្រឈមនឹងជំងឺ COVID-19 លោកបានបញ្ជាក់ថាក្រសួងអប់រំនៅតែលើកកម្ពស់គុណភាពអប់រំនិងគុណភាពប្រឡងឌីប្លូមនិងបាក់ឌុបដដែលបើទោះបីជាកម្ពុជាជួបប្រទះនឹងជំងឺ COVID-19 ក៏ដោយបាទនេះគឺសេចក្តីជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡាបាទឯក្នុងនោះគឺក្រសួងបានកំណត់យកថ្ងៃប្រឡងបាក់ឌុបនិងប្រឡងឌីប្លូមបាទថ្ងៃប្រឡងឌីប្លូមថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ហើយថ្ងៃប្រឡងបាក់ឌុបថ្ងៃទី6ខែធ្នូឆ្នាំ2021បាទដូច្នេះសូមបងប្អូនសិស្សានុសិស្សដែលត្រៀមប្រឡងបាក់ឌុបនិងប្រឡងឌីប្លូមសូមជ្រាបជាដំណឹងហើយជូនពរឲ្យការប្រឡងរបស់បងប្អូនទាំងអស់គ្នាទទួលបានលទ្ធផលល្អគ្រប់គ្នាផងដែរបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា